តុអីបានមេខ្ញុំត្រូវលក់ឡានហ្នឹងក្រោមយើងនេះហើយនេះគឺជា Rolls ឆ្នាំ025 Black Back Cullinan ផ្ទាល់តែម្ដងដឹងថាហេតុអីបានគាត់លក់ថ្លៃធំមានបាទពុកម៉ែបងប្អូននិយាយទៅមិនមែនដោយសារអីទេគឺតែមួយយ៉ាងឯងមានន័យថាគឺយើង clearance stock ហើយឡាននេះខ្ញុំសូមបញ្ជាក់ ឆ្នាំ2025ប្រភេទខ្លាញ់គោររយ Cullinan Black Back ផ្ទាល់តែម្ដងដែលមានសដោក VIP យើងនៅខាងស្ដាំហ្នឹងទីនេះខ្ញុំបង្ហាញទៅមើលតម្លៃខ្ញុំប្រាប់ឥឡូវហ្នឹងហ្មងពី1លានជាង នៅសល់ត្រឹម98ម៉ឺនតែប៉ុណ្ណោះចុះទៅដល់ជិត20ម៉ឺនចង់និយាយថាខាងក្រៅខ្ញុំបាន review ច្រើនដងហើយតាក់ទងនឹងចង្គៀងក៏ដូចជា logo របស់ Black Bag អីហ្នឹងគឺយើងកលេចមកដឹង025ហើយតែខ្ញុំសូមបញ្ជាក់រឿងយ៉ាន់តិចមានន័យថាយ៉ាន់ Cullinan អាសេរីថ្មីនេះគឺប្រើរង្វង់23ផ្ទាល់តែម្ដងហើយគ្រាន់តែយើងកលេចគឺដឹងបាត់ហើយគឺ Black Bag ហើយនឹងចំនួនថ្មីរបស់ Cullinan នេះផ្ទាល់តែម្ដង ដែលខ្ញុំនិយាយរឿង mention រឿងមុនហ្នឹងដែលថាមានសដោកណាគេហៅថា leg rest leg rest ហ្នឹងមានន័យថា option Cullinan អញ្ចឹងវាផ្ដោតលើអ្នកខាងស្ដាំខាងក្រោយនេះអញ្ចឹងបើមាន leg rest ហ្នឹងសឹងថា option ហ្នឹងគឺវាអស់ហើយតាក់ទងនឹងតួតួឬក៏អីក៏ដូចជាកាបោន black back គឺវាស្អាតស្អាតមែនតើនេះសាំប៉ាញ whisky អីចង់និយាយថាវា minimalist មែនតើមានន័យថាវាតិចប៉ុន្តែគឺវា premium ផ្ទាល់តែម្ដងបាទថ្លៃគេពុកម៉ែបងប្អូន អញ្ចឹងមានន័យថាដែលគេដាក់កញ្ចក់នេះមានពីររឿងទី1ទប់សំឡេងទី2មានថាទប់ក្លិនអញ្ចឹងយើងដាក់អីវ៉ាន់ដាក់អីខាងក្រោយនេះក៏អត់មានក្លិនជះចូលទៅដល់ក្នុងដែរអញ្ចឹងសម្រាប់ space របស់វាពុកម៉ែបងប្អូនគិតមិនដែរគឺតលាយនេះនៅក្នុងមិនត្រឹមនេះណាដល់ក្នុងនេះគឺវាតលាយមែនតើហើយនិយាយទៅសម្រាប់រឿងខាងក្រោយរបស់ Cullinan មានន័យថាអំណាចមែនតើមានន័យថាអឺតាក់ទងនឹង stop ក៏ដូចជាកាងធ្លាក់អាឆ្នាំ25នេះគឺវាស្អាតតតែម្ដង អាអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតឆ្នាំ025ខ្លាញ់គោររយ Cullinan Black Back ដែលតម្លៃពីមុនទៅដល់1លានជាងឥឡូវសឹងថាអាចចុះចង់ក្បែរ20ម៉ឺន20ម៉ឺនតិចតួចឯងនៅសល់ត្រឹមតែ98ម៉ឺនផ្ទាល់តែប៉ុណ្ណោះអញ្ចឹងមានន័យថាសូសូឡើងតម្លៃល្អវាមិនល្អនេះតម្លៃខាតលក់ពិសេសចោលតែម្ដងបាទសូមអរគុណ។